បងប្អូនឃើញពពែនេះអត់ស្អាតស្អាតទេនេះកូនមកម្ដងគឺ2ហើយកូននេះអាយុប្រហែលជាខ្ទង់3អាទិត្យទេ3អាទិត្យជាងឯងចូលចិត្តខ្ទង់4អាទិត្យបងប្អូនពពែបើនិយាយទៅវាធំលឿនបងប្អូនហើយសម្រាប់ពពែក៏យើងអាចចងដូចគោបានដែរបងប្អូនឃើញទេចងដូចគោអញ្ចឹងមានន័យថាពេលខ្លះយើងរវល់ពេកអត់មានពេលវេលាសម្រាប់មេនៅមេតិចណាសម្រាប់បងប្អូនដែលចង់ចាប់ផ្ដើមដាក់មេ1 2ឬក៏3 4អីយើងអាចចងក៏បានដែរដោយសារតែយើងអត់មានពេលវេលាទៅថែទៅអត់ទាន់មានពេលទៅដេញវាទៅវាលឆ្ងាយអញ្ចឹងយើងអាចចងដូចគោអញ្ចឹងហើយវាស៊ីអញ្ចឹងទៅបងប្អូនឃើញជាក់ស្ដែងវាស៊ីអញ្ចឹងមកជុំខ្សែដូចគោអញ្ចឹងហើយកូនពពែតែ3សប្តាហ៍ហ្នឹងវាចាប់ផ្ដើមចេះបាច់ស្មៅហើយដូចគោដែរទេតែវាចេះបាច់ស្មៅហើយគឺងាយស្រួលវាកាត់បន្ថយការបៅមេវា។